ខ្ញុំចាប់ផ្ដើមថ្ងៃថ្មីជាមួយនឹងសកម្មភាពដ៏មមាញឹកហើយសកម្មភាពទាំងនេះគឺជាជំហានដើម្បីសម្រេចនូវក្តីប្រាថ្នាក្តីប្រាថ្នាដែលផ្ដល់ឲ្យក្រុមគ្រួសារនូវអ្វីដែលល្អបំផុត ជាពិសេសគឺអាចផ្ដល់ការសិក្សាដ៏ល្អដល់កូនកូនដើម្បីឲ្យពួកគេសម្រេចបាននូវគោលដៅនាពេលអនាគតហើយគ្រប់យ៉ាងគឺចាប់ផ្ដើមពីការរៀបចំផែនការហិរញ្ញវត្ថុដ៏ត្រឹមត្រូវជាមួយ AIA សម្រាប់ឧត្តមសិក្សា យើងនឹងទទួលបានប្រាក់សន្សំធានាលើការសិក្សារហូតដល់110%នៃទឹកប្រាក់បង់បុព្វលាភធានារ៉ាប់រងសរុបសម្រាប់កូនសិក្សានៅសាកលវិទ្យាល័យប្រសិនបើជីវិតជួបរឿងអកុសល យើងនឹងទទួលប្រាក់សំណងភ្លាមភ្លាមគម្រោងនឹងនៅតែបន្តដោយមិនត្រូវបង់បុព្វលាភធានារ៉ាប់រងនាពេលអនាគតនិងទទួលបានប្រាក់ឧបត្ថម្ភប្រចាំឆ្នាំថែមទាំងទទួលបានប្រាក់បន្ថែមលើការសិក្សារបស់កូននៅសាកលវិទ្យាល័យផងដែរទទួលបានការការពារសរុបរហូតដល់390%នៃចំនួនទឹកប្រាក់ធានារ៉ាប់រងដើមគ្រាធានាថាថវិកាសម្រាប់ការសិក្សារបស់កូននឹងត្រូវបានផ្ដល់ជូនពេញលេញមិនថាមានអ្វីកើតឡើងចំពោះយើងក៏ដោយ ដូច្នេះហើយខ្ញុំជ្រើសរើសការសន្សំជាមួយនឹងការធានាដើម្បីសម្រេចក្តីប្រាថ្នារបស់កូនខ្ញុំ AIA សម្រាប់ឧត្តមសិក្សាសន្សំសម្រាប់ការសិក្សាបុត្រធីតាសន្សំជាមួយនឹងការធានារយក្តីប្រាថ្នាផ្ដើមពីសុខភាពល្អថែរក្សាឲ្យល្អការពារឲ្យគង់វង្ស។